សួស្តីអ្នកទាំងអស់គ្នាស្វាគមន៍សាជាថ្មីមកកាន់សាលា Student A អូខេនៅក្នុងមេរៀននេះខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាអំពី trick មួយដែលយើងនឹងធ្វើការទៅលើ power clipping នៅក្នុងកម្មវិធី Corel Draw ណាអូខេតោះឥឡូវយើងចាប់ផ្ដើមអនុវត្តនៅ trick មួយនឹងទាំងអស់គ្នាអូខេហើយថាឥឡូវហ្នឹងគឺកំពុងតែមានការក្រៅមែនតែនតាក់ទងទៅនឹងកីឡាករសញ្ជាតិប៉ូទុយហ្គាល់ Cristiano Ronaldo ដែលបានផ្ទេរចេញពីក្លឹប Juventus មកកាន់ Manchester United ហើយយុគមិញនេះផងដែរគឺគាត់បានស៊ុតបញ្ចូលពីចំនួន2គ្រាប់ក្នុងការបង្ហាញខ្លួនលើកដំបូងរបស់គាត់ដែលជាគ្រាប់បើយើងគិតតាំងពីឆ្នាំដែលគាត់ចាក់ចេញគឺគាត់រកបាន86គ្រាប់តែឥឡូវនេះគាត់ស៊ុតចូលការប្រកួតដែលគាត់ចូលរួមដំបូងនេះវិញចូល2គ្រាប់ទៀតអញ្ចឹងសរុបទៅនៅក្លឹប Man U នេះគាត់ស៊ុតបាន88គ្រាប់ហើយអូខេតាយើងកុំវែងឆ្ងាយពេកយើងនិយាយអំពី trick របស់យើងវិញនៅក្នុងកម្មវិធី Corel Draw អញ្ចឹងនៅក្នុង trick នេះគឺខ្ញុំនិយាយអំពី power clipping អូខេអញ្ចឹងនេះកន្លែងនេះ power clip inside ឥឡូវខ្ញុំមាន logo 2ហើយនឹងរូបភាពនេះអ្នកនរគ្នាអាចចូលទៅកាន់ Google search ទៅឈ្មោះ Ronaldo ហើយ search នេះជា logo របស់ Club Manchester United ហើយ logo របស់ Premier League អញ្ចឹងខ្ញុំដំបូងខ្ញុំដាក់ background មួយហើយខ្ញុំឈរទៅលើ rectangle tool គូសវាប៉ុណ្ណេះចាស់ប៉ុណ្ណឹងហើយខ្ញុំចាក់ color វាមកខ្ញុំចាក់អាយ៉ាវាជា gradient ចូលមកលើ tool មួយនេះ interactive fill tool ហើយឈរទៅលើ fountain fill ណាបែបហ្នឹងមកហើយចាក់ color មកអញ្ចឹង color នេះគឺដាក់ពណ៌ក្រហមបន្តមកទៀតខ្ញុំ send វា to back order វា to back of layer បន្តមកទៀតទី logo នេះដាក់ចូលមក logo នេះយើងអាចបន្ថយ opacity វា transparency ដាក់វាឲ្យស្ដើងជាងនឹងទៀតក៏បានដែរនេះចូលមកកាន់ transparency tool នេះមកហើយបន្ថយវាទៅអញ្ចឹងកន្លែងនេះយើងដាក់វាប៉ុណ្ណឹងមកគឺប៉ុណ្ណឹងហើយតោះទៀតយើងសរសេរអក្សរមកអាចសរសេរថា Ronaldo អញ្ចឹងទៅអញ្ចឹង Ronaldo នេះគឺខ្ញុំសេវាចុះមកក្រោមហើយខ្ញុំ select ទាំងអស់យើងនេះចូលមកកាន់កន្លែង paragraph នេះយើងយកវាជា center មកគេអញ្ចឹងវានៅកណ្ដាលហើយចឹងយើងចូលមកកាន់ pick tool របស់យើងវិញហើយយើងបរិចវាធំតិចមកអញ្ចឹងនៅពេលយើងបរិចគឺអក្សររបស់យើងនេះគឺវារៀងឃ្លាតពេកអញ្ចឹងយើងអាចបន្ថយកម្រិតវាប្រើហេនេះយើងយកវាត្រឹម65អូខេប៉ុណ្ណឹងហើយយើងអាចបដូរ font របស់យើងគឺយើងយក font Arial Black រៀង bold យើងដាក់បែបហ្នឹងមកហើយកន្លែងនេះឥឡូវដល់កន្លែងចំណុចសំខាន់របស់យើងតើតើនឹង trick របស់យើងគឺយើងអាចប្រើនៅ power clip inside អូខេតោះដើម្បីប្រើ power clip inside គឺយើងប្រើតែ2 click ប៉ុណ្ណោះអូខេអញ្ចឹងជាដំបូងដើម្បីយើងអាចប្រើនៅ power clip inside បានយើងត្រូវ convert វា to curve ទាំងពីរហ្នឹង text នេះ convert វា to curve អូខេហើយនឹងរូបរបស់យើងដាក់វា convert to curve អញ្ចឹងបន្ទាប់មកយើងឈរទៅលើរូបរបស់យើងហើយយើងអាច copy វាមួយទៅ control អក្សរ C ហើយយើងកុំឲ្យផាសវាអីហើយយើងមកខាងស្ដាំនិយាយពាក្យថា power clip inside ហើយយើងដាក់ចូលមកក្នុងនេះអក្សររបស់យើងមកអូខេអញ្ចឹងគឺវាចូលមកខាងក្នុងអក្សររបស់យើងហើយអូខេអញ្ចឹងបន្ទាប់នេះយើង control V មកអញ្ចឹងយើងអាច copy បានទេបន្ទាប់ទៀតយើងsend វា to back order វា to back of layer អូខេអញ្ចឹងគឺនេះជារបៀបនៃ power clip inside អូខេបន្តទៀតអក្សរនេះយើងអាចដាក់វាពណ៌អីផ្សេងក៏បានដែរខ្មៅចុះអូខេហើយយើងដាក់ stroke វា stroke ពណ៌លឿងហើយយើងអាចបន្ថែមទំហំ stroke ដោយចូលកន្លែងនេះចូលមកក្នុងនេះមក select double click កន្លែងនេះមកហើយយើង width របស់វានេះទំហំ stroke របស់យើងយកវា8មកអូខេអញ្ចឹងគឺវាបែបហ្នឹងអញ្ចឹងយើងអាច select វាទាំងពីរនឹងបញ្ចូលគ្នាមកហើយយើងគ្រប់វាមួយអូខេហើយយើងទាញវាចូលមកគឺបែបហ្នឹងហើយយើងអាចបដូរ color វាដាក់ពណ៌សឬក៏ពណ៌អីបានហើយគឺវាអត់ប៉ះពាល់ទៅនឹង power clip inside របស់យើងទេអូខេតោះអញ្ចឹងនេះយើងយកឥឡូវខ្ញុំយកវាពណ៌សចុះដើម្បីឲ្យវាស្រួលមើលស្អាតអូខេប៉ុណ្ណឹងហើយរូបមួយនេះយើងអាចទាញវាចូលដែរមកនេះជាជំរើសជាតិប៉ូទុយហ្គាល់របស់គាត់ទេអញ្ចឹងខ្ញុំអាចធ្វើវានៅខាងក្រៅក៏បានដែរអញ្ចឹងកន្លែងនេះគឺវាមានប៉ុណ្ណឹងទេអូខេអញ្ចឹង power clip inside របស់យើងគឺមានប៉ុណ្ណឹងអូខេជួបគ្នានៅវីដេអូបន្តទៀតសូមអរគុណ